បាទជំរាបសួរបងប្អូនអោកគ្នាថ្ងៃនេះវិលត្រឡប់មកសាជាថ្មីមកកាន់ Channel Knowledge Indication Computing សាជាថ្មីថ្ងៃនេះខ្ញុំនឹងបង្ហាញរូបមន្តពីរផ្សេងទៀតហើយតកតូននឹងរូបមន្តមីងហើយនឹងមីងរូបមន្តពីរនេះហើយនឹងយើងនឹងធ្វើការបញ្ចូលម្ដងមួយហើយបន្ទាប់ពីការបញ្ចូលតកតូនរូបមន្តទាំងពីរនេះម្ដងមួយហើយយើងនឹងធ្វើការមើលរូបមន្តទាំងពីរនេះចូលគ្នាហើយបូកនឹងរូបមន្តការពីមុនតាក់ទងនឹង count A និង count B មុននឹងខ្ញុំធ្វើការបង្ហាញសង្ឃឹមតបងប្អូននៅធ្វើជួយ subscribe នៅ channel របស់ខ្ញុំបាទឲ្យបានច្រើនដើម្បីជាកម្លាំងចិត្តសូមជួយម្នាក់មួយក្នុងការ subscribe ហើយជួយចិត្តលើរូបកណ្ដឹងឲ្យខ្ញុំផងដើម្បីពេលដែលបងខ្ញុំខោអីលោកអ្នកនឹងបានទទួលនៅអ្វីទាំងអស់នោះជាចំណេះដឹងតាក់ទងនឹងការស៊ីតតារកស៊ីតតាអនឡាញក៏មានតាក់ទងនឹងចំណេះដឹងទូទៅផ្នែកអប់រំហើយនឹងបច្ចេកទេសផ្សេងៗជាច្រើនទៀតតោះយើងមកនិយាយអំពីរូបមន្តទាំងពីរដែលខ្ញុំលើកអំបញ្ញមិញនេះតាក់ទងនឹងរូបមន្តមួយឈ្មោះថាមីងនៅក្នុងរូបមន្តនេះគឺគេជារូបមន្តបោះសែនេះមានន័យថារូបមន្តនេះគឺគេប្រើសម្រាប់ប្រោកតម្លៃដែលទូបំទូបំផុតចំណែកមួយទៀតគេឲ្យឈ្មោះថាមីងនេះគឺរោគតម្លៃដែលធំបំផុតអញ្ចឹងពីរនេះគឺរោគដូចគ្នាក៏ប៉ុន្តែមួយទូចមួយទៀតធំអូខេឥឡូវយើងចូលមកកាន់ Excel របស់យើងទាំងអស់គ្នាដល់ខ្ញុំចូលទៅវាយ Excel បាទបន្តមកទៀតយើងយកឧបមាថាខ្ញុំមានទីខេឧបមាថាខ្ញុំមានតារាងមួយទូទៅចុះថាឧបមាថាមាន ID មាន name ដដែល gender យ៉ាងចុះហើយប្រាក់ខែដដែលចុះណាបងប្អូនហើយមានពី ID លេខ1 ID រហូតដល់លេខ10យ៉ាងចុះបាទ ID នេះគ្រាន់តែខ្ញុំស្លេចចូលគ្នាហើយខ្ញុំដាក់ឲ្យចំកន្លែងនេះអស់ទៅដល់តម្លៃទៅខ្ញុំចង់បានឧបមាថាខ្ញុំចង់បានត្រឹមលេខ10ចឹងខ្ញុំអស់តាមលេខ10ចុះបាទចូលបន្តមកខ្ញុំ A B C D E F G H I J បាទបន្តមកខ្ញុំដាក់ភេទគាត់ចឹងទៅអស់សេខខ្ញុំទៅបងប្អូនបាទខ្ញុំបានផ្សេងចឹងអូខេពីមេច្រើនតិចក៏បានដែរអត់មានបញ្ហាទេសំខាន់ឲ្យយើងយល់ពីរូបមន្តអូខេបន្ទាប់មកមានលេខ1ចុះក៏មកថាពីវិបាកកើតវិធីសាស្ត្រនេះខ្ញុំឃើញនៅសាលាមួយចំនួនគេនឹងដោះស្រាយទៅតាមវិធីសាស្ត្រហ្នឹងអញ្ចឹងសំខាន់យើងចាំយុមន័យទៅបាទហើយយុមន័យមិញមានហើយនោះមកអញ្ចឹងខ្ញុំខេឥឡូវអមថាអស់ខ្ញុំដាក់1ដុល្លារច្រើនអស់ពេក2ចឹងចុះ3ចឹងចុះអូខេថែមកន្លែងនេះចុះចឹងយើងប្រើរូបមន្តមីងមីងគឺប្រើសម្រាប់រកតម្លៃដែលទូបំផុតដើម្បីរកតម្លៃទូបំផុតយើងទៅសេស្មាហើយឈ្មោះមីងនេះបន្ទាប់មកយើងបើកវងចុះស្រេចលើតម្លៃដែលយើងចង់បានឧបមាថាលីចង់ដឹងថាប្រាក់ខែដែលទូបំផុតមានប្រមាណអញ្ចឹងយើងគ្រាន់តែស្រេចទៅលើវាមកបន្ទាប់មកយើងធ្វើការបិទវងចុះអូខេអញ្ចឹងតម្លៃដែលទូបំផុតនៅក្នុងនេះយើងឃើញហើយធម្មតាយើងមើលនៃតំបណ្ដាដោយសារតែយើងមានបុគ្គលិកតិចឬក៏ចំនួនការគ្រប់គ្រងរបស់យើងមានចំនួនតិចហើយយើងបើសិនជាមានរាប់ពាន់រាប់ម៉ឺនអ្នកយើងពិបាកមើល
ចឹងយើងគេប្រើរូបមន្តនេះដើម្បីរកអ្នកដែលមានប្រាក់ខែទីបំផុតយើងឃើញឥឡូវយើងអ៊ីនធឺទៅលទ្ធផលធម្មតាដែលយើងមើលឃើញអ្នកដែលមានប្រាក់ខែទីបំផុតគឺ1 1ដុល្លារនៅក្នុងនេះឃើញទេចឹងមីនេះគឺរកតម្លៃដែលទូបំផុតតែបើសិនជាយើងសិលេចមីនដដែលបើវងចកមកសិលេចទៅលើ gender នេះមីនគឺគេរកតម្លៃអញ្ចឹងនៅក្នុងលទ្ធផលនេះគឺគាត់គ្មានតម្លៃណាទីបំផុតទេដោយសារគាត់សិលេចអញ្ចឹងចេញសូន្យសញ្ញាដកនេះមានន័យថាសូន្យដុល្លារណាគ្មានអីទេគឺគ្មានអ្នកណាទេដោយសារយើង select ទៅលើតម្លៃជាអសអញ្ចឹងយើងពេលយើង select យើងមក select ទៅលើប្រាក់ខែអញ្ចឹងទៅអញ្ចឹងយើងប្រៀបធៀបតម្លៃបានតែបើយើង select លើអសដូចមិញមិញនេះបាទ select លើមាននេះហើយយើង gender នេះហើយយើង select ដល់នេះតម្លៃដែលយើងឃើញសញ្ញាតនេះមានន័យថា0ណាបើយើងអត់ខ្ញុំអត់ចង់ធ្វើការ format ទេសាក់មើលសញ្ញាដកនេះអញ្ចឹងដល់ចង់ដោះអា form ដោះអាសញ្ញាដុល្លារនេះបានយើង right click យកពាក្យថា format share អញ្ចឹងទៅ format ថាអូខេយក number យកពាក្យថា general នេះទៅហើយអូខេអញ្ចឹងឃើញ0ពេលនេះដាក់ដុល្លារទៅវាចេញសញ្ញាដកនេះជាមូលហេតុអូខេឥឡូវយើងរកត្រឡប់មក group មួយទៀត make make គឺប្រើគេប្រើសម្រាប់រកតម្លៃតែធំបំធំបំផុតជាងយើងស្មើ make អូខេបើវងចកមកសរសេរពាក្យឲ្យត្រឹមត្រូវអក្សរធំឬក៏អក្សរតូចជាអត់បញ្ហាទេសំខាន់យើងត្រូវទៅសរសេរពាក្យឲ្យបានត្រឹមត្រូវបន្ទាប់មកយើងបើវងចក select ទៅលើស្អីមួយឧមាថាខ្ញុំ select ទៅលើប្រាក់ខែគាត់យើងចោះចឹងប្រាក់ខែដែលធំបំផុតតែយើងមើលភ្នែកទៅទេនឹងនេះគឺបាន3ដុល្លារអញ្ចឹងលទ្ធពេលដែលយើងបិទវងកញ្ចក់វានឹងប្រាប់ថាអូខេប្រាក់ខែដែលធំបំផុតគឺ3ដុល្លារគេប្រើរូបមួយនេះដើម្បីរកមើលអ្នកណាដែលមានប្រាក់ខែច្រើនជាងគេបំផុតនៅក្នុងក្រុមហ៊ុនហ្នឹងឬក៏ក្នុងឬក៏លក់ទំនិញណាដែលបានទំនិញណាដែលថ្លៃជាងគេអញ្ចឹងណាជាងគេប្រើសម្រាប់ធ្វើការស្វែងរកអញ្ចឹងម៉េចគឺរកតម្លៃដែលធំបំរំផុតប៉ុន្តែនៅសាលាមួយចំនួនគេប្រើរូបមន្តនេះចូលគ្នាដើម្បីដោះស្រាយទៅតាមលំហាត់ដើម្បីឲ្យកូនសិស្សយល់ពីមេរៀនមានម៉េចគេចូលគ្នាអីជាដើមតោះយើងសូមមកកលែកមើលរូបមន្តទាំងពីរនេះបញ្ចូលគ្នាវិញតើធ្វើឲ្យទៅវិញយើងបាទឥឡូវមីងគឺរកតម្លៃដែលធំបំផុតឧបមាថាខ្ញុំសេប៉ុណ្ណឹងចុះមីងម៉ាក់មីងម៉ាក់នឹងជាឧទាហរណ៍ណានេះជាការឧទាហរណ៍របស់ខ្ញុំហើយខ្ញុំ select ជាងយើងមើលសំខាន់យើងដោះយើងមើលវងកញ្ចក់ខាងក្នុងនេះឲ្យហើយសិនណាឧបមាឥឡូវខ្ញុំ select Jason ហើយគេដាក់អញ្ចឹងតើលទ្ធផលឲ្យយើងអាចចេញបានចេញគួរចេញលេខប្រមាណនៅពេលដែលយើងធ្វើការ enter ជើងយើងគ្រាន់តែមើលប៉ិននេះទេនេះពីនេះនេះអ្វីដែលខ្ញុំ select នេះជើងសុទ្ធតែតម្លៃជា2ទាំងអស់ជើងប្រកាសតែថាអារូបមន្ត make នេះហើយយើងប្រៀបធៀបទៅនេះឧបមាថាយើងប្រៀបធៀបនេះពីនេះអញ្ចឹងណាជើងយើងដឹងថានិយាយរួមគឺចំនួនតម្លៃចំនួនដោយតម្លៃណា1
តែចម្លើយហ្នឹងគឺយើងចំនួនគុំឲ្យផុតពីអាលេខដែលយើងមាននៅក្នុងតារាងនេះឧបមាថានៅក្នុងតារាងនេះខ្ញុំមានលេខ1ហើយលេខ2ហើយនិងលេខ3ឯងអញ្ចឹងគុំឲ្យចំនួនឲ្យផុតពីលេខហ្នឹងអញ្ចឹងពីនេះមែនមកយើងធម្មតាយើងអាចឃើញថាឥឡូវខ្ញុំ copy ធម្មតាសិន copy ធម្មតាអាយ៉ាសុំទោសបងប្អូនខ្ញុំប្រឡំ copy ខាត់អញ្ចឹង copy វាមកឥឡូវយើងទីហោរូបមន្តមេឃរហូតដល់តំបងកញ្ចក់ដែលខ្ញុំបានស្លេចមិញនេះនេះត្រឹមនេះបាទអញ្ចឹងខ្ញុំផាសវាចូលមកតែលើទីខាងនេះវាអាចឃើញបានធម្មតាគឺតម្លៃនេះដែលយើងស្លេចគឺ3អឺ3និង2នឹងអញ្ចឹងវាមិនឲ្យផុតពីអានេះនេះដូចសាអីព្រោះសានេះនេះតម្លៃ2នេះនៅចុងក្រោយគេអញ្ចឹងអានេះមេឃនេះធម្មតាយើងពីជីនេះដល់នេះគឺតម្លៃដែលធំបំផុតគឺ3អញ្ចឹងខ្ញុំចំនួនដល់លេខ3អញ្ចឹងមីននេះគឺតម្លៃដែលទូបំផុតណា2ទូបំផុតណាបាទអញ្ចឹងចុងក្រោយនៅសល់មេគឺរកតម្លៃដែលធំបំដំបំផុតនៅក្នុងនេះតម្លៃដែលយើងប្រៀបធៀបមានតែ2ដូចគ្នាអញ្ចឹងលទ្ធផលក្រោយមកគឺឃើញ2ដែលជាចម្លៃដល់ត្រឹមត្រូវគេលេងមើលរូបមន្តដែលខ្ញុំទៅសេមិញមិញយើងគេលេងមើលទាំងអស់គ្នាអញ្ចឹងយើងអាចចំនួនតម្លៃបានណាបាទតម្លៃដែលទូបំផុតនៅក្នុងនេះតែខ្ញុំថាឲ្យចំនួនទៅលេខអញ្ចឹងណាយើងមើលហើយយើងមើលកតុយសំខាន់មើលកតុយនេះអាកតុយនេះតម្លៃដែលទូបំផុតគឺអាលេខដែលចុងក្រោយគេបំផុតគឺលេខ2អានេះខ្ញុំចំនួនដល់លេខ3ក៏ដល់លេខ2ក៏ដល់សំខាន់បាទយើងមើលអាលេខដែលនៅក្នុងនេះតើអាចយើងអាចចំនួនបានឬក៏យើងធ្វើការគណនាម្ដងមួយក៏អត់បញ្ហាឈ្នះលេខដែលចំនួនបានមាន3និង2ឯងព្រោះវាដោយសារយើងមើលអានៅក្នុងនេះឃើញលេខ2លេខ2អស់ហើយចុងហើយលទ្ធផលនេះលទ្ធផលដែលខ្ញុំសរសេរនេះគឺតម្លៃដែលក្រោយពេលដែលខ្ញុំសរសេររូបមន្តនេះតម្លៃដែលចេញគឺលេខ2ដែលជាចម្លើយដ៏ត្រឹមត្រូវបាទឥឡូវខ្ញុំសរសេររូបមន្តមួយទៀតឧបមាថាខ្ញុំប្រើមីនដែរមីនទៀតណាហើយមេកហើយមីនអូខេបន្ទាប់មកមីនទៀតអូខេខ្ញុំឆ្លេចទាំងអស់ឥឡូវនេះខ្ញុំឆ្លេចទាំងអស់បន្ទាប់មកខ្ញុំបិទវងកញ្ចក់ក្បៀស2បាទក្បៀស2ក្បៀស2បន្តមកក្បៀស2បិទវងកញ្ចក់ហើយក្បៀស2ក្បៀស2ក្បៀស2បិទវងកញ្ចក់ក្បៀស2ទៀតចិត្តលទ្ធផលដែលយើងទទួលបានគ្រាន់តែយើងមើលតម្លៃនេះយើងអាចប្រៀបធៀបបានបាននេះនេះនេះតម្លៃនេះយើងអាចជួសចំនួនបានដោយលេខប្រមាណអញ្ចឹងតម្លៃនេះចាខ្ញុំប្រៀបធៀបទៅគឺវាអាចជំនួសដោយតម្លៃលេខ2តតែអញ្ចឹងលេខ2ក្រោយពីជឿថាពេលខ្ញុំមានធ្វើទៅតម្លៃដែលចេញលេខ2ហ្នឹងហើយអញ្ចឹងខ្ញុំបកស្រាយមីននេះមីននេះពី G D6 ដល់ G15 អញ្ចឹងពីនេះពីកលឹមនេះរហូតដល់នេះតម្លៃដែលទូបំផុតនៅក្នុងនេះគឺមានតែលេខ1ទេអញ្ចឹងខ្ញុំលេខខ្ញុំស្លេចប៉ានេះអញ្ចឹងកន្លែងនេះយើងចំនួនដោយវងកញ្ចក់មកចំនួនដោយលេខមិញយើងហៅថាលេខ1ដែលទូជជាងគេអ្វីដែលយើងបានធ្វើការស្លេចអញ្ចឹងតបមកទៀតអញ្ច
ជនលេខ1ចើនេះរូបមន្តទៀតណាមានទៀតរោគតម្លៃដែលទូធំវងកញ្ចក់នេះទៀតខ្ញុំមើលវងកញ្ចក់របស់វាណាចឹងខ្ញុំស្លេចទៀតណាស្លេចទៀតដាក់លេខបាទទូបំផុតនៅក្នុងលេខ1ទី2ទី2លេខ2ទាំងអស់ហ្នឹងគឺលេខ1ទៅតែបាទចឹងរូបមន្តដែលធំបំផុតពីត្រឹមនេះទៅមានលេខ2ចឹងហ៎នេះមើលរៀនបាទមើលតម្លៃដែលធំបំផុតគឺ2នេះព្រោះធំជាងគេហើយអាចច្រឡប់មាន3នេះបាទបន្ទាប់មកទៀតយើងជំនួសបានដោយតម្លៃទៀតណាលេខ2ដែលធំបំផុតចឹងមីនគឺជាតម្លៃដែលទូបំផុតពីត្រឹមមុខកញ្ចក់នេះចឹងអត់បាទ2អានេះក៏2នេះក៏2ត្រឹមនេះនៅតែបាទចឹងតម្លៃដែលទាំងចុងក្រោយដែលយើងធ្វើគឺ2តែជាចំណាយតាមត្រឹមត្រូវជាវិធីសាស្ត្រមើលវាមានច្រើនបែបច្រើនវិធីដើម្បីដោះស្រាយអាលំហាត់បែបនេះឥឡូវឧបមាថាខ្ញុំប្រើច្រើនជាងមុនតិចចុះមានម៉ែតមានមីនមានអូខេមានមីនមួយទៀតហើយយើងសេមេកចូលបន្ទាប់មកមានមីនទៀតបាទម៉ែកទៀតអូខេបន្ទាប់មកយើងធ្វើការស្លេចធម្មតាយើងបិទវងកញ្ចក់បាទបិទវងកញ្ចក់ឲ្យក្បៀនឹងដាក់2ដងណាអូខេដាក់2ហើយក៏3ចឹងចុះឲ្យថាបាទក្បៀ4ទៀតបន្ទាប់មកយើងបិទវងកញ្ចក់ក្បៀ2ក្បៀ2ក្បៀ4ក្បៀ0បាទហើយបិទវងកញ្ចក់នេះបាទអស់ហើយត្រឹមនេះអញ្ចឹងយើងមើលយើងដោះស្រាយមិនអាមេកនេះគឺតម្លៃដែលធំបំតំផត់ពី D6 ដល់ G15 តម្លៃដែលធំបំផត់គឺ10ចឹងនេះពីនេះពីនេះពីនេះដល់នេះនេះមើលអាវងចុកដែលគេស្លេចនៅក្នុងនេះឃើញនេះបងប្អូនខ្ញុំបាទខ្ញុំស៊ូមឲ្យធំតិចចុះអឺឃើញស៊ូមតិចចុះស៊ូមមិនអត់បានទេដោយសារតែខ្ញុំកំពុង record វាតែខ្ញុំប្រើកម្មវិធីរៀងអនដែរបាទអញ្ចឹងសូមសាថ្មី GPD define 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 បាទតំណងជើងក៏បាន D4 ក៏បានតែបញ្ហា3 6 6បាទជើងពីនេះទៅដល់នេះតម្លៃដែលធំបំផុតគឺ10នេះតំបងកញ្ចក់នេះយើងណាតំបងកញ្ចក់នេះគឺ10នេះដោយសារមកគឺរកតម្លៃដូចធំបំបំផុតអូខេខ្ញុំសុំលោកវងត្រឹមវងកញ្ចក់វាអញ្ចឹង10 10មីងរកតម្លៃដែលទូតបំបំផុតអញ្ចឹង10 2 3 4នេះគឺតម្លៃដែលទូតបំផុតនៅត្រឹមវងកញ្ចក់នេះណាខ្ញុំសលេចនេះត្រឹម2តម្លៃដែលទូតបំផុតអឺសុំសិសលេចអឺបាទសលេចត្រឹមនេះសុំទោសបងប្អូនសលេចត្រឹមនេះបាទសម្លេចតំណឹងអញ្ចឹងតម្លៃដែលទូបំផុតគឺ2មកគឺតម្លៃដែលធំបំផុតខ្ញុំបើសម្លេចមកទៀតអញ្ចឹងតំបងកញ្ចក់នេះ2ដូចគ្នានៅតែ2តម្លៃដែលទូបំផុតគឺត្រឹមនេះគឺ0មានគឺតម្លៃដែលទូបំផុតគឺ0ដល់មករកតម្លៃដែលធំបំផុតគឺ2អញ្ចឹងលើទៅផងក្រោយមកទទួលនេះគឺបាន2អូអញ្ចឹងណាអញ្ចឹងវិធីដោះស្រាយយើងត្រូវដោះអារូបអាមុនខាងក្នុងនេះឲ្យបានរួចរាល់
ហើយយើងដេញតតគ្នាឥឡូវឧបមាថាខ្ញុំប្រើរូបមន្ត3ចូលគ្នាចុះ3ឧបមាថាខ្ញុំមានមីនបាទខ្ញុំសុំសរសេរម្ដងទៀតមីនអូខេស្មាមីនហើយខ្ញុំប្រើរូបមន្តខោដែលយើងបានរៀនពីការពីលើកមុនហើយមេកបាទតបមីនបាទតបមកមេកអូខេមីនទៀតស្លេចតាមនេះក៏បានអូខេបិទវងចកវា2បាទបិទវងចកវា2បិទវងចកវា2វា2បិទវងចកវា2វា2បិទវងចកវា2ចោះឬក៏3ចឹងចោះ4ចឹងចោះបាទបាទចឹងវា3វា4នេះចឹងគេសួរថាតម្លៃដែលទូចបំផុតគឺប្រមាណចឹងយើងមើលអានេះមុនគេមីនពី F ប្រមាណនេះដល់មីនគឺរកប្រៀបធៀបតម្លៃទូចបំផុតចឹងអានេះសិតជាអសអើប្រៀបធៀបអត់កើតទេប្រកាសចេញជា0ណាឥឡូវយើងសាក់មើលចេញ0ណត់យើង copy ត្រឹមនឹងសាំងចុះហើយ copy សុំ copy ត្រឹមនឹងបាទខ្ញុំ copy ហើយមិញខ្ញុំសុំផាសចូលវិញដោយសារបាទខ្ញុំដាក់ប្រៀបធៀបណាបាទនេះគឺអត់មាននេះណាសញ្ញាដកដែលខ្ញុំនិយាយមិញមិញនេះគឺមានន័យថាតម្លៃវាស្មើ0អញ្ចឹងនេះដូចគ្នាអញ្ចឹងខ្ញុំសូមលុបអាសញ្ញានេះវិញមកសញ្ញា post trust នេះគឺកុំឲ្យវាកណីបាទយើងត្រឹមនេះយើងប្រៀបធៀបមកគឺ0បាទ0អត់មានអីប្រៀបធៀបទេព្រោះវាជាអសអញ្ចឹង make នេះរកតម្លៃដល់ធំបំផុតត្រឹមវងចុះនេះធំបំផុតគឺប៉ុន្មាន2អញ្ចឹងហ៎បាទនេះខ្ញុំសេពីខុសសំលុបចំមួយបាទតម្លៃទូបំផុតបាទធំនេះគឺនៅតែ2ដល់ max នេះរកតម្លៃដែលធំបំផុតនៅតែ2ណា count ប្រើសម្រាប់រាប់អញ្ចឹងរាប់2នេះបាទរាប់ដល់ថ្ងៃគឺកើនម្ដង1នេះជាលេខដល់ជាលេខអញ្ចឹងនេះកើន1នេះជាលេខដល់កើន1នេះជាលេខដល់កើន1អញ្ចឹងលេខតផលកន្លែងនេះបានធំនេះវាបាន3ខ្ញុំមានរកតម្លៃដែលទូចបំផុតលទ្ធផលក្រោយមកគឺចេញ3ឥឡូវយើងសាក់មើលត្រឡប់មកវិញយើងដកអត់ដកស្រ័យទាំងអស់នេះយើងឥឡូវខ្ញុំលើកផុសត្រង់នេះឬប្រមូលតែខ្ញុំសរសេរមិញណាបាទឃើញទេអឺអូខេចាំមកផ្លែតខ្ញុំសុំមកផ្លែតសិនបាទអញ្ចឹងយើងមកមើលសិនជីថ្មីវិញសុំទោសមានការអឺមានការវល់តិចហើយឥឡូវយើងមើលណាអញ្ចឹងយើងដោះស្រាយមកមីននេះគឺទូបំផុតអញ្ចឹងខ្ញុំនិយាយឡើងវិញទូបំផុតតែសារយើង select មិញអូខេសុំដោះបោះត្រង់នេះឡើងវិញ
នេះគឺជាតម្លៃដែលទូចបំផុតគឺ0ចឹងហ៎0មកនេះរកតម្លៃដែលធំបំផុតគឺមានស្លេកតំនេះគឺ2មីនខ្ញុំលុបនេះដោយសារខ្ញុំសរសេរខុសមិនដែលខ្ញុំនិយាយអឺខ្ញុំលុបលើវងចោបាក់វងចោចំណ ্লাই ដែលទូបំផុតគឺ2មកនេះរកតម្លៃដែលធំបំផុតគឺ2អាខោនេះគឺបីចឹងណាខ្ញុំសុំមើលសិនថ្មីសាននេះនេះនេះសាននេះនេះសាននេះមែនណា3នេះឥឡូវលទ្ធផលដែលយើងឃើញ3មែននេះសារខ្ញុំអត់បានលុបអាលុបអមីនេះទៅអញ្ចឹងវាកញ្ញាឃើញទេចឹងលទ្ធផលដែលខ្ញុំទទួលបានគឺ3ដូចខ្ញុំនិយាយមែនគឺអមីនេះគឺរកតម្លៃធូរបំផុតគឺ0មកនេះរកតម្លៃដែលធំបំផុតត្រង់ពងកញ្ចក់នេះគឺ2តម្លៃមីនីក៏2នៅតែ2ដែរម៉ាកនេះរកតម្លៃដែលធំបំផុតគឺ2ខោនេះយើងស្លេកពីនេះទៅគឺ3អញ្ចឹងបាទលទ្ធផលដែលយើងទទួលបានគឺ3មីនគឺរកតម្លៃដែលទូបំបំផុតឥឡូវខ្ញុំសេសុំសរសេរបន្ថែមទៀតតកតងរូបមុននៅឥឡូវខោនៅពីមុខវិញហើយប្រើមីនដែរមេកអត់ទៅបានត្រឹមទៅអញ្ចឹងយើងដូចស្អីវាមានបញ្ហាបានខ្ញុំស្លេចដូចមិញក៏ដែរបាទខ្វៀសបាទអញ្ចឹងអូខេបាទអញ្ចឹងខោនៅពីមុខអានេះនឹងបើយើងស្លេកទៅគឺជំនួសដោយបានតម្លៃជាលេខបើយើងបកស្រាយធម្មតាមានរកតម្លៃដែលទូចបំផុតពីនេះទៅដល់នេះវងចកវាបញ្ចប់នេះអញ្ចឹងពី S7 ដល់ S15 កន្លែងនេះគឺបាន0ហើយអានេះ S10 នេះ S10 នេះយើងបានក៏នៅបាន0ដដែលអញ្ចឹងខ្ញុំលុបចោលតំនេះតំនេះខ្ញុំលុបចោល0បាទ0អញ្ចឹងរូបមន្តមីនរកតម្លៃដែលទូចបំដើមបំផុតអញ្ចឹងអានេះ0អូខេយកវា0មកដល់ដំបងកញ្ចក់នេះ0អញ្ចឹងអាយ៉ា0រកតម្លៃដែលធំបំផុតគឺនេះគឺ1រកតម្លៃដែលទូចបំផុតគឺនៅតែ1នេះដំបងកញ្ចក់នេះអញ្ចឹងបាទខោនអានេះបាន1ពី G9 ដល់ G13 មាន5ប្រឡោះអញ្ចឹងលទ្ធផលដែលទទួលបានគឺ6បាទត្រឡប់មកមើលរូបមន្តម្ដងទៀតសារជាថ្មីម្ដងទៀតបាទ6យើងថាឲ្យឲ្យបាន6យើងមើលម្ដងទៀតណាសូមសរសេរធ្វើការបោះសរសារជាថ្មីម្ដងទៀតអូខេយើងប្រើមកមីនmake ដាក់មិនក៏បានអូខេខោនទៀតក៏បានអត់បញ្ហាអូខេយើងស្លេកវាមកដូចអស់ហ្នឹងទៅ
មាសមួយវាឲ្យដាក់លេខ1អញ្ចឹងតោះលេខលេខម៉ាងក៏បានលេខ4ក៏បានបញ្ហាវាអត់ជារឿងបញ្ហាតែយើងខ្វល់ខ្វាយទេបាទលេខ2អញ្ចឹងតោះលេខ2ទេបន្តមកវា2ទៀតចុះវា2ទៀតវាទៀតវាទៀតវាទៀតបាទអញ្ចឹងយើងមើលធម្មតាយើងត្រូវដោះស្រាយរូបមន្តនេះអញ្ចឹងនេះខ្ញុំសូមបាក់ផុសត្រុសចឹងដើម្បីអត់ទាន់ដោះស្រាយទេបាទអញ្ចឹងធម្មតាគឺខ្ញុំថាលទ្ធផលគឺ2ជឿបងប្អូនថាគឺ2បាទអញ្ចឹងយើងធ្វើការដោះស្រាយវាមើលថាគឺ2អត់បាទតើពីខ្ញុំសរសេរប៉ុណ្ណឹងខ្ញុំសរសេរខ្ញុំបានគិតទុកមុននេះណាយើងរូបមន្តខោនប្រើសម្រាប់ធ្វើអីរកតម្លៃជាលេខចុះពី E6 ដល់ G14 ត្រឹមនេះជើងរាប់មកខោនប្រើសម្រាប់រាប់តម្លៃជាលេខបើយើងរាប់ណាពីនេះទៅដល់អញ្ចឹងនេះអឺបានបាន8អញ្ចឹង8ព្រោះនេះជាអសខាងនេះជាអសហើយនេះ8បាទ8អូ9ចំទោះបងប្អូន9ហើយនេះ9បាទពីនេះប្លោកនេះបាទយើងមើលតែរេខៀងក៏ដឹងដែរបាទ9មិនខ្ញុំថាឃើញ2អញ្ចឹងហ៎ឥឡូវយើងដោះមើលឃើញ2អត់ពីនេះទៅដល់នេះ9ណានេះ2នេះដល់បែរជាផ្សេង9អញ្ចឹងអាយ៉ាសុំទោសបងប្អូនសិលេចមួយទៀតបងចោតដល់នោះបាទ9យើងដាក់មក9អញ្ចឹងតម្លៃនេះគឺជាតម្លៃដែលធំបំផុតក៏នៅតែ9អូខេដល់នេះតម្លៃដែលទូបំផុតគឺ6នេះអ្វីដែលខ្ញុំស្លេចជាម៉ាក់នេះតម្លៃដែលធំបំផុតគឺ6តម្លៃមីនដែលទូបំផុតមកដល់វងចក់នេះតដែរគឺ1ធំបំផុតទូបំផុតក៏នៅតែមួយតែវងចក់នេះធំបំផុតគឺ2តម្លៃទទួលបំផុតគឺ2បាទអញ្ចឹងលទ្ធផលក្រោយមកគឺលទ្ធផលគឺ2ខោនេះមានតែ2ខ្ទង់នេះទេយើងបាន2អញ្ចឹងឥឡូវយើងមើលរូបមន្តវែនអានេះខ្ញុំលុបចោលអស់ណាឥឡូវយើងមើលរូបមន្តវែនមើលវែនមួយបាទអញ្ចឹងខ្ញុំលុបផលតោះនេះរូបមន្តនេះខ្ញុំសរសេរមិញនេះបាទលទ្ធផលនេះគឺ2ដែរអញ្ចឹងយើងទៅយល់ថាចេះពីនេះទៅម្ដងទៅនេះគឺរកតម្លៃដែរប្រើសម្រាប់រកតម្លៃចឹងនេះចំនួនដែលលេខដែរលេខប្រមាណក៏ដោយលេខ1000ក៏ដោយខ្ញុំចំនួនដល់លេខ1000ក៏ដោយក៏នៅរាប់មួយបើថា1000រាប់បាន1ហើយលេខ2នេះរាប់បាន1អញ្ចឹងបូកចូលគ្នាទៅបាន2ឃើញទេអញ្ចឹងវាស្រួលគេទៅសេវែងប៉ុណ្ណាក៏ដោយសំខាន់ជឿយល់ពីយមន័យរបស់វាទៅវាធ្វើការដោះស្រាយរូបមន្តនោះឲ្យបានលឿនអូខេបើខ្ញុំដាក់មីននៅវិញមុខវិញហើយប្រមាណថាលើបងប្អូនចង់ដាក់មីនអញ្ចឹងបាទមីនយើងដោះមកយើងមើលអានេះមើលអ្នកខ្ញុំបើអាយជានៅតែ2ដដែលមើលណា2ដដែលនេះសារតើនេះតួលេខខាងក្រោយនេះទូបផតឬក៏អីនោះយើងមើលទៅយើងអាចកាត់ស្មានបើតើបើយើងអាចស្មានបាននេះយើងអាចដោះស្ទែដូចមិញអញ្ចឹងមកលើអខោនេះអឺម៉ាន9អញ្ចឹងហ៎បាទមិញ9
ចឹងយើងប្រើ9នេះមកណាតម្លៃធំបំផុតក៏នៅតែ9ណានេះពីនឹងចុះនេះក៏នៅតែ9ទូនៅដល់ពេលអានេះទូបំផុតខ្លាំងទៅជា1វិញអឺដល់ពេលអារូបមេកនេះធំបំផុតមាន1ដដែលចឹងឯងដោយសារវងចុះតំនេះអឺដល់នេះទូបំផុតនៅតែ1ចំនួនដេញតាមនឹងមីនេះដល់កន្លែងទូបំផុតក៏នៅតែ1មេកនេះរកកន្លែងដែលធំបំផុតអឺ2ចឹងឯងធំបំផុត2ដល់មីនេះរកកន្លែងទូបំផុតគឺ2ចឹងលផងក្រាំងក៏នៅតែ2ឃើញទេមិនខានយើងឲ្យយើងយល់ពីអានឹងយើងនេះខ្ញុំសេវវិញខ្ញុំប្រៀបធៀបមកវិញវិញក៏នៅតែ2ដែរអូខេឥឡូវយើងសូមប្រើរូបមន្តមួយទៀត4ចូលគ្នា count A count A ហើយ count ចឹងឯងមិញបាទហើយ min ហើយ make បាទបន្ទាប់មកយើងប្រើបាន4ផ្សប់គ្រប់ហើយយើងប្រើ min នេះចឹងទៅនេះគេទៀតមកហើយប្រើ count ទៀតទៅហើយប្រើ count a ទៀតទៅបាទប្រើច្រើនចឹងទៅដើម្បីឲ្យយើងយល់ឥឡូវរូបប្រមូល count នៅពីមុខទៀតណាបាទផ្លេចខ្វាច់ផ្លេចមកវា2ក្បៀស1000ណាបិទពងកញ្ចក់2000ទៀតណាអត់2000ក្បៀស1000 2000ទៀតបិទពងកញ្ចក់ក្បៀស1000ទៀតក្បៀស1000ទៀតបិទពងកញ្ចក់ទៀតអូមើលមើលដោះស្រ័យចេញអត់មើលទៅបិទទៀតអូខេបិទទៀតបិទទៀតអូខេអូខេ2000ទៀតបាទតាមនេះអញ្ចឹងអស់យើងអត់បញ្ហាសំខាន់នេះយើងមើលដល់នេះធំនេះពងកញ្ចក់របស់វាធំនេះអញ្ចឹងហ៎ចាឥឡូវខ្ញុំសូមដាក់លទ្ធផលរបស់ខ្ញុំនេះខ្ញុំគាត់នៅអ៊ីនធើទៅលទ្ធផលដែលខ្ញុំទទួលបានគឺ3តែមើលយើងដោះស្រាយមើលឃើញ3ដូចតែខ្ញុំនិយាយនឹងអត់ហើយឥឡូវយើងដោះផលត្រោះមើលដោះផលត្រោះទៅណាលទ្ធផលខ្ញុំដោះអានេះចេញដើម្បីគៀននេះបាទលទ្ធផលទទួល3មែនឃើញទេចឹងដើម្បីធ្វើការដោះស្រាយគាត់តែកន្លែងនេះពីនេះនេះនេះខោនៅពីមុខខោ A ក៏ដល់ខោក៏ដល់អត់ជាបញ្ហាមកដល់កន្លែងនេះនេះធំវងកញ្ចក់របស់នេះដឹងយើងដឹងថាវងកញ្ចក់នេះដូចថាវងកញ្ចក់នេះជាវងកញ្ចក់ដែលសម្រាប់រោគរូបមន្តខោ A អញ្ចឹងនេះចំនួនដោយលេខលេខអាចថាK 2000អញ្ចឹងចុះអញ្ចឹងខ្ញុំនិយាយឲ្យខោ A គឺប្រើសម្រាប់មិនរាប់អ្វីដែលតោះតើអាមេរៀនមុនតែខ្ញុំបានបញ្យល់អញ្ចឹង2000ក្រោយក៏វាកើនម្ដងមួយដែរអញ្ចឹងឲ្យទៅជួបវាកើនមួយណាអា2000នេះក៏កើនមួយអា1000នេះក៏កើនមួយអញ្ចឹងក្រោយមកលទ្ធផលដែលយើងទទួលបានគឺ3អញ្ចឹងឯងណាវិធីដោះស្រាយវាងាយស្រួលណាស់បើយើងយល់ពីអញ្ញមន័យរបស់វាឥឡូវសូមថែមរូបមន្តមួយទៀតតកតងពីយើងខំលែងដែលយើងធ្លាប់រៀនហើយហើយខំលែងខំលែងគឺរាប់អ្វីដែលតទេឥឡូវយើងប្រើនឹងចូលគ្នាមើលយើងប្រើមកបាទយើងអាយ៉ាសុំផ្លេចអូខេយើងផ្លេចខ្វាច់យកមកបាទបិទវងចោបិទវងចោអូខេយើងសញ្ញាបូកប្រើ count a ប្រើ min អូខេប្រើ make
ប្រាំមីនអូខេប្រាំខោនអេសេមិនក៏បានដែរឲ្យតែយើងយើងខ្ញុំនេះខ្ញុំអត់បានគិតយីមិនទេខ្ញុំសរសេរយកតាមអ្វីឲ្យនឹកឃើញទេអញ្ចឹងរូបមន្តនេះយើងបើចាំនេះឲ្យតែឲ្យយើងចាំទិសដីវាមកអូខេអូខេបងប្អូនបាទលទ្ធផលដែលទទួលបានដែលខ្ញុំទទួលបានគឺកាលពេលនេះខ្ញុំថាលទ្ធផលដែលខ្ញុំទទួលបានឥឡូវខ្ញុំដាក់ផលត្រង់សិនដើម្បីឲ្យទាន់វាគណនាអញ្ចឹងលទ្ធផលដែលខ្ញុំទទួលបានគឺកាលនេះគឺអារូបមន្តពីនេះទៅមកថានេះរូបមន្តនេះទៅគឺខ្ញុំបានទទួលថា3នៅខលរខោនឡែងខំប្រែគឺមិនវាអ្វីទៅទេអញ្ចឹងក្នុងនេះគ្មានអ្វីទៅទេទេលទ្ធផលដែលខ្ញុំទទួលបានគឺ3បាទឥឡូវខ្ញុំសាក់លុបមើលបាទខ្ញុំលុបវាចោលសិនមកអូខ្ញុំបើច្បាប់មុនវិញចូលមើលសិនអូខេអឺខ្ញុំសុំទោសហើយខ្ញុំសរសេរមួយទៀតក្នុងនេះមិនខ្ញុំថាបាទឥឡូវយើងលុបផលត្រង់ត្រង់ចំលុបផលនៅផលអូខេអេមើលថាបាទយើងមើលទាំងអស់ហើយតែបាទវាអេរ៉ូខ្ញុំបើកពងចប់1 2 3 4 5 6 1សំទុះ1 2 3 4 5 6 7 1 2 3 4 5 6 7តើគេសំនេះខ្ញុំសុំសុំតែខ្ញុំសុំរំលងតែខ្ញុំផ្លាច់ពីបាត់វងចកខបាត់វងចកសូមវិចិនអេរឬដូចមិនចឹង1 2 3 4 5 6 7អំបីចាំបាត់វិញ1 2 3 4 5 6ហូបបាន6ឯងយើងថែមទៀតបាទ7អាយ៉ាថែមបាត់មួយទៀតនេះ8ចាំវាចេញខុសត្រង់មានន័យថានេះខុសអាប្លែងនេះចាំបលែងនេះយើងកំប្រើរូបមន្តខោនខ្ញុំប្រើធម្មចាំបាទនៅឲ្យនៅ6ចានេះតែនេះ6ចឹងលើប្រព័ន្ធ6នេះបានមិនខំលែងគឺ0អញ្ចឹងព្រោះអត់មានមិន0នេះអានេះគឺយើងស្លេចនេះ2D គឺមួយអាប្លុកតទេនេះ1 2 3 4អញ្ចឹងយើងសាក់ពី1 4 4ប្លុកអត់មានខំលែងនេះហើយដាក់ផតសិនអូខេយើងមកមើលយើងដាក់សញ្ញាស្មាមកបាន4តជិតត្រូវហ្នឹងយើងទៅលេខមើលបាទនេះយើងដាក់4ណាយ៉ាងឈ្មោះ5 4ឈ
ំណែកខោនេះយើងធ្វើម៉េចនេះថ្លៃនេះពីនេះទៅដល់នេះជំនួសបានដោយលេខចឹងបាទលេខយើងដាក់លេខប្រហែលក៏បានដែរបើលោកពងចោលខុសទៀតហើយនិយាយថាពងចោលវាបាទជំនួសដល់លេខប៉ណ្ណឹងចុះចឹងខោនេះមិនរកអ្វីតែទេចឹងនេះបានបាន2ទៀតនេះក៏នៅតែកើន1នេះកើន1ចឹងនេះប៉ណ្ណឹងពីមកពីលទ្ធផលក្រោយពេលមានយើងទៅសេគឺបាន6អញ្ចឹងនេះនេះបាទអញ្ចឹងខ្ញុំទុកអស់ហើយគឺនៅសល់6ទឹកតែបាទអញ្ចឹងសង្ឃឹមតាមមេរៀននេះនឹងជួយបងប្អូនក្នុងការដោះស្រាយលំហាត់តាក់ទងរូបមន្តខោនខោន A ខោន B មានហិមិតនេះឲ្យបានត្រឹមត្រូវបាទខ្ញុំសូមអរគុណហើយកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបាទហើយបើសិនជាមានចំណង់អាចជួយ Commentមកខ្ញុំនឹងធ្វើវីដេអូនឹងបង្ហាញលើអ្វីដែលជាចំណងបងប្អូនបាទអរគុណច្រើនកុំភ្លេចជួយ Subscribe ម្នាក់មួយ